ថ្ងៃហ្នឹងជិះលុយ23,000ទៅផ្សារទិញម្ហូបលេងលោកចុះឡើងបានដល់3មុខហើយស្រោចឆ្ងាញ់ឆ្ងាញ់ទៀតឲ្យតែអាសាក្រោកទៅផ្សារពីព្រលឹមអត់ខ្វះទេបន្លែល្អល្អត្រីសាច់ក៏ល្អដែរទិញបានត្រីដៀបធំមួយក្បាលអស់18,000នៅក្រៅផ្ទះយើងមានបន្លែដែរអញ្ចឹងមិនសូវចំណាយអីច្រើនទេថ្ងៃហ្នឹងយើងមានភ្លាត្រីផងស្ងោរជ្រក់ក្បាលត្រីហើយជៀនជួនទៀតបន្លែប្លុកជាដាំខ្លួនឯងចេះល្អសម្រាប់សុខភាពណាបងប្អូនហើយណាមួយយើងត្រូវការតិចតួចតិចតួចអញ្ចឹងទៅបេះផ្លែផ្លែបានហើយច្រើនហត់ទៅនឹងផ្លេចគ្រឿងធ្វើម្ហូបម្ដងម្ដងជាទិញ3 4បកយើងធ្វើភ្លាត្រីមុនគេដាក់ទូរជាក់ក៏ឆ្ងាញ់ដែរយើងហាន់ម្រះស្ដាងស្ដាងចឹងហើយត្រាំជាមួយទឹកហើយនឹងទឹកកកខ្ទឹមសខ្ទឹមក្រហមស្ដែបដោះត្រាំជាមួយគ្នាគល់ក្រី3ដើមនេះហាន់កន្លែងខ្ចីទុកធ្វើភ្លាបងប្អូនដល់ពេលផ្នែកស្លឹកនេះយកស្ងោរជ្រក់សម្រាប់ភ្លាត្រីយើងប្រើម្ដេងបន្តិចខ្ទឹមសក៏ច្រាំមួយគ្នាហ្មងទៅប្រើជីអង្កាមទៅឈ្ងុយល្អត្រីលៀបហ្នឹងមួយ1គីឡូជាងបងប្អូនធំឆ្អឹងយើងយកស្ងោរជ្រក់សាច់កង់កណ្ដាលយកធ្វើភ្លាកតុយហើយនឹងខ្លួនវាយើងទុកជៀនជួនសាច់នេះយើងជីកុំឲ្យដល់ឆ្អឹងរួចហើយយកទៅត្រាំទឹកកកជាមួយនឹងសូដាមិននិយាយពីរឿងភ្លេចភ្លាំងវិញខ្ញុំឥឡូវនេះស្ដាច់ភ្លេចច្រើន stress យប់ឡើងគេមិនលក់ទេចេស្នាឲ្យបានឈុត nano 30បូកនេះទៅ stress នឹងជួយស្ដារសុខភាពក្រោយពេលសម្រាលកូនហើយពេលមករដូវអីចឹងបងប្អូនអត់ឈឺពោះដូចមុនទេពីមុនឡើងចុកពោះទៅពេទ្យចាក់ថ្នាំខ្ញុំញ៉ាំឈុតនេះចូលចង់មួយឆ្នាំហើយស្បែកភ្លឺថ្លាជាងមុននិយាយទៅយើងមើលមកមានសាច់មានឈាមសក់កញ្ចក់ក៏ដោះមកស្អាតត្រូវទឹករាល់ថ្ងៃតែកញ្ចក់នៅតែស្អាតធ្វើការដល់យប់យប់ជួនកាលម៉ោង2ម៉ោង3គិតច្រើន stress បានញ៉ាំដៀ placenta ធ្វើមកពីតូសុកក្តាននេះមួយអាទិត្យញ៉ាំតែ2ដងឯណាបងប្អូនមួយហ្នឹងកាត់បន្ថយ stress បានយ៉ាងល្អហ្មងញ៉ាំនឹងឈុតហ្នឹងទៅយប់ឡើងគេលក់ស្រួលអារម្មណ៍ល្អហ្មងតែញអំឡុងពេលគេ promotion ចំណេញបងប្អូនព្រោះថាឥឡូវ Nano កំពុងតែមាន promotion រាល់ការកំងយើងនឹងទទួលបានស្លឹកឆ្នោតចាប់យកមាស 2G និងរង្វាន់ជាច្រើនទៀតក្នុងអំឡុងពេលដែលយើងទិញហ្នឹងបងប្អូនទិញអស់2ទៅ4កំប៉ុងបញ្ចុះតម្លៃបាន10%ទិញ5កំប៉ុងបញ្ចុះតម្លៃ15% 9កំប៉ុង20% 15កំប៉ុង20%ហើយ free លើនឹងមួយកំប៉ុងទៀតរាល់ការកំងអស់ចាប់ពី100ដុល្លារឡើងទៅនឹងទទួលបានកាបូប Nano មួយបងប្អូនរើសពណ៌បានតាមចិត្តមានរហូតដល់4ពណ៌នេះស្អាតណាស់សម្រាប់ព័ត៌មានបន្ថែមបងប្អូនទៅអ្នកតំណងទៅ page Nano Japan ផ្ទាល់បានណាមកភ្លាត្រីរបស់យើងវិញស្រង់ចេញពីទឹកសូដាមកយើងក៏ហាន់វាស្ដើងៗបែបហ្នឹងសម្រាប់ទឹកភ្លាយើងប្រើស្ករត្នោតមកឈ្ងុយដាក់ម្សៅស៊ុបមាន់កន្លះស្លាបព្រាបាយទឹកត្រី5ស្លាបព្រាបាយយើងកូរវាឲ្យរលាយសព្វចូលគ្នាត្រីយើងត្រូវច្របល់ជាមួយម្ទេសខ្ទឹមក៏ឆ្មាឲ្យវាឆ្អិនសាច់សិនណាបងប្អូនសម្រាប់ការធ្វើភ្លានេះក៏យើងអត់ច្បាច់ទេក៏យើងច្របល់យកទាំងអស់បន្ទាប់មកយើងដាក់គ្រឿងមានគល់ក្រីខ្ទឹមសខ្ទឹមក្រហមម្រះដែលយើងបានហាន់មុននឹងត្រាំទឹកមុននឹងយកមកដល់ច្របល់ជោគច្របល់ជោគប៉ុណ្ណឹងយើងរៀបចំតុបតែងចានចឹងឲ្យស្អាតមកទៅពេលអញ្ចឹងអត់ដឹងតែម្ហូបនឹងចំណាយលុយអស់តិចទេរយស្តែដីពីលើថែមតែជីថ្ពាល់ត្រីជីកាមកជាការស្រាញ់ហើយប៉ុណ្ណឹងហើយយើងដាក់កាហ្វេទូរជាក់ទៅដាំទឹកធ្វើស្ងោរជ្រក់វិញម្ដងនៅពេលដែលទឹកពុះបងប្អូនដាក់អង្ករចូលបន្តិចហើយជំយើងបងគល់ក្រីលក្រូចម្ដេងខ្ទឹមសថែមអំពិលចាស់3 4គួរមកជូរស្រាច់នៅក្នុងហ្នឹងជំយើងបងក្បាលត្រីនិងជំនាត្រីដែលយើងជាសល់មុនហ្នឹងហ៎បន្ថែមរសជាតិតាមការចូលចិត្តកុំភ្លេចលួចទឹកត្រីបន្តិចផងឲ្យសម្លរបស់យើងកាន់តែឈ្ងុយល្អចន្លោះពេលចាំត្រីឆ្អិនយើងមកធ្វើជៀនជួនទៅហើយជៀនជួនមួយចាននេះបានត្រីល4កង់ធំជៀនរៀងក្រៀមតិចមកស្រស់ខ្លាញ់ចាក់ដាក់ចានខ្លាញ់ដែលកំពុងក្តៅពុះនេះយើងក៏បងខ្ញីចូលលិញវាឲ្យរៀងរបៀបថាស្ងួតមកល្មមណាបងប្អូនកំពងខ្ទឹមសឲ្យឈ្ងុយហើយចំដាក់ខ្ញីដែលយើងបានពងមិញចូលតាមក្រោយលួសសៀងផ្អែមចូលពីស្ព្រាបបាយបន្ថែមទឹកប្រឡាក់សាច់ចូលបន្តិចឲ្យវាមានជាតិកាន់តែខ្លាំងចាក់ទឹកជាចូលមកច្រូចទៅងាស់មកស្ទុះឲ្យសៀងចេញជាតិល្អបន្ថែមតែស្លឹកខ្ទឹមស្រោចលើត្រីមកជាការស្រេចត្រីដៀបមួយក្បាលធំហ្នឹងយើងធ្វើម្ហូបបានឡើង3មុខហើយម្ហូបរបស់យើងសើឆ្ងាញ់ឆ្ងាញ់បើសិនយកត្រីតែមួយហ្នឹងមកស្ងោរជ្រក់ទទេញ៉ាំមិនអស់ទេព្រោះវាធំពេកទេបងប្អូនតែបើយើងលែងលោកអំបែកវាមកធ្វើម្ហូបផ្សេងផ្សេងគ្នាអែមស្រែមដល់ហើយនេះអូយឆ្នាំងដីដាក់សឡនឹងទៅយើងថាពុះក្រូចក្រូចប្រើឆ្នាំងដីបង្កើនក្លិនម្ហូបរបស់យើងឲ្យកាន់តែឈ្ងុយងុំក្តៅបានយូរទៀតស្លនេះឆ្អិនតាំងពីម៉ោង10ទុកដល់ម៉ោង2ល្ងាចឯនៅតែក្តៅអូនម្ហូបទាំង3មុខនេះបងប្អូនរ៉េតឲ្យមែនអរគុណច្រើនបាយបាយ។